បាទសូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនអ្នកគ្នាចូលមកកាន់ Channel RP Daily បាទថ្ងៃនេះខ្ញុំមានរូបមន្តពិសេសមួយទៀតបាទសម្រាប់អ្នកសើឬក៏អាចសមត្ថភាពលើភេទរូមភេទមិនបានយូរបាទអញ្ចឹងជាពិសេសខាងពូបាទអ៊ំតាហ្នឹងដែលមានបញ្ហាអស់ទាំងហ្នឹងបាទអញ្ចឹងខ្ញុំសូមណែនាំគាត់ពិសានៅរូបមន្តមួយហ្នឹងអញ្ចឹងរូបមន្តវាគឺមានបាទខ្ទឹមក្រហមបាទខ្ទឹមក្រហមបាទមួយផ្លែឬក៏ពីរផ្លែមកបាទហើយបាទពងមាន់បើមានពងមាន់ស្រែកាន់តែល្អហើយក្រូចឆ្មាបាទនេះក្រូចឆ្មាជាចុងក្រោយគឺយើងត្រូវមានទឹកឃ្មុំបាទអញ្ចឹងវាមានតែ4មុខនេះទេបាទផ្សំទៅជារូបមន្តអស្ចារ្យបាទជួយសម្រួលបញ្ហាដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលសើឬក៏អាចសមត្ថភាពផ្លូវភេទហ្នឹងអញ្ចឹងបើយើងពិសាហើយយើងនឹងបាទទទួលបាននៅកម្លាំងដ៏ខ្លាំងក្លាហើយយើងអាចរួមភេទបានយូរហើយអញ្ចឹងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងជាដំបូងយើងត្រូវមានចានមួយមកហើយត្រូវបាទចិតសម្បកបាទខ្ទឹមចេញបាទបកសម្បកខ្ទឹមចេញហើយយើងហាន់វាជាកក់បាទជាចំណិតតូចតាមដែលអាចធ្វើទៅបានបាទឥឡូវខ្ញុំចិតសម្បកវាចេញសិនបាទអញ្ចឹងនេះគឺជាខ្ទឹមដែលខ្ញុំបានចិតសម្បកវាបែបហ្នឹងបាទយើងចិតវាអញ្ចឹងមកអញ្ចឹងបន្ទាប់ពីយើងចិតវាបែបហ្នឹងហើយយើងត្រូវគូសពងមាន់ដាក់បាទយើងគូសពងមាន់សម្រាប់ពងមាន់គឺយើងយកទាំងអស់តែម្ដងសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាគឺបើគិតថាពងមាន់វាតិចបាទមួយគ្រាប់វាតិចសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាគឺអាចដាក់2គ្រាប់ទៅ3គ្រាប់បានបាទយើងដាក់ពងមាន់ចូលទៅបាទពងមាន់ខ្ញុំគិតថាវាតិចពេកហើយបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាឥឡូវយើងចិតក្រូចឆ្មាដាក់បាទពុកម៉ែបងប្អូនបាទយើងច្បាច់ក្រូចចូលមកតោះពីយើងច្បាច់ក្រូចហើយបាទយើងដាក់ទឹកឃ្មុំបាទទឹកឃ្មុំគឺយើងដាក់តាមចំណង់ចំណូលចិត្តរបស់យើងបាទខ្ញុំមិនដឹងថាពុកម៉ែបងប្អូនអរគ្នាចូលចិត្តផ្អែមឬក៏មិនចូលចិត្តផ្អែមទេបាទអញ្ចឹងយើងដាក់តាមចិត្តរបស់យើងទៅសម្រាប់អ្នកចូលចិត្តផ្អែមគឺដាក់ច្រើនទៅបាទសម្រាប់អ្នកមិនចូលចិត្តផ្អែមគឺដាក់ល្មមបានហើយដូចខ្ញុំមិនសូវចូលចិត្តផ្អែមទេអញ្ចឹងខ្ញុំដាក់វាតិចទេបាទហើយជាចុងក្រោយគឺយើងកូរច្បល់វាបាទតែម្ដងទៅបាទអញ្ចឹងយើងអាចទទួលទានបានហើយបាទយើងទទួលទាននៅបាទនៅពេលយប់បាទមុនពេលចូលគេង10នាទីទៅ20នាទីហ្នឹងបាទយើងបាទទទួលទានមួយចានបាទអីទៅបាទយើងនឹងទទួលបាននៅកម្លាំងរបស់មួនបាទយើងនឹងមានអារម្មណ៍ថាយើងនឹងបាទកើនកម្លាំងភ្លាមតែម្ដងយើងពិសាជារៀងរាល់ថ្ងៃបាទពុកម៉ែបងប្អូនអ្នកគ្នាយើងនឹងមានអារម្មណ៍ថាបាទកម្លាំងរបស់យើងបាទកើនឡើងបាទជាលំដាប់ហើយយើងក៏ខ្លាំងទៅតាមនឹងដែរអញ្ចឹងវីដេអូរបស់ខ្ញុំមិនតែប៉ុណ្ណេះទេបាទកុំភ្លេចជួយចែកជាវនៅ Channel របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូថ្មីជាបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា